ត្នោតដាក់ក្នុងថង់ស្រាប់នេះត្រីត្រីពោកកោត្នោត ជើងហាស្អែកដាក់លេខ1ឈ្មោះជឿជើងមិនចឹងទេ បុកគ្រឿងហើយលាងបន្លែបងប្អូនលាងបន្លែផ្ទីឲ្យបានស្អាតបាទលាងពីបីទឹកចឹងណាបាទហើយយើងលាងបន្លែផ្ទីក៏ដូចជាមាននេះទៀតបងប្អូនមានបន្លែតួឯករបស់យើងនោះគឺអឺត្នោតបាទត្នោតត្នោតដាក់ថង់ដោយពីដើមវីដេអូខ្ញុំបានបង្ហាញចឹងបាទហើយនៅពេលនេះប្រពន្ធខ្ញុំគាត់បានលាងផ្ទីបាទផ្ទីប្រភេទបន្លែបៃតងចឹងណាបាទលាងផ្ទីហើយយើងអឺរៀបចំបងប្អូនរៀបចំលាងត្នោតបាទបន្លែត្នោតយើងទិញគេអត់បាន រកខ្លួនឯងទេបាទព្រោះនៅភ្នំពេញទៅការអីក៏ទិញគេដែរបងប្អូនទៅត្នោតសំបីតែបាទអំបិលផុកស្ករប៊ីចេងក៏ទិញគេបាទទិញទាំងមកចប់បាទនិយាយទៅរបស់របរប្រើប្រាស់តាក់ទងនឹងគ្រឿងគ្រូវស្លក៏ដូចជាអឺទឹកភ្លើងបាទអីហ្នឹងគឺយើងត្រូវការបាទទិញគេទាំងអស់បងប្អូនបាទលាងត្នោតលាងអីហើយលាងបន្លែផ្ទីលាងអីហើយយើងលាងត្រីម្ដងបងប្អូនត្រីនេះជាប្រភេទត្រីពោមិនត្រីពោចំនួនមួយក្បាលបាទទិញមកដើម្បីយើងស្លកកូរនឹងបងប្អូនបាទបន្ទាប់ពីលាងហើយអីហើយបាទពីបេកទឹកហើយយើងដាក់វាជាមួយឡែកម្លែកបាទដាច់ឲ្យពីគ្នាត្រីដោយត្រីបាទបន្លែត្នោតដោយបន្លែត្នោតបន្លែផ្ទីយើងបេះហើយដាក់ដោយផ្ទីហ្នឹងទៅបាទហើយបន្ទាប់មកទៀតគឺយើងរៀបចំដាក់ត្រីម្លែកម្លែកបន្លែម្លែកម្លែកហើយគឺយើងបាទច្រាំប្រហុកបាទគឺសឡកកូរត្នោតអត់ប្រហុកក៏អត់ឆ្ងាញ់ដែរបងប្អូនបាទគឺយើងត្រូវការដាក់ប្រហុក3 4កពឹសអញ្ចឹងណាបងប្អូនបាទ បន្ទាប់មកទៀតគឺយើងដាក់បាទប្រេងឆាបន្តិចបាទចូលក្នុងឆ្នាំងបងប្អូនហើយរួចហើយគឺយើងដាក់ប្រហុកបាទដើម្បីកម្លោចវាបាទដើម្បីឲ្យមានកាន់រសជាតិកាន់តែឈ្ងុយអញ្ចឹងណាបាទមើលតែប្រហុកនិងប្រេងឆាចូលគ្នាបន្តិចហើយរៀងឈ្ងុយហើយយើងដាក់គ្រឿងដែលយើងបុកពីមុនដំបូងមកពីក្បាលវីដេអូដាក់ចូលទៅបងប្អូនបាទដើម្បីឲ្យវាឈ្ងុយបាទឈ្ងុយហើយរំលីងវាឲ្យឈ្ងុយបន្ធ្ងួតបន្តិចទៅគឺយើងដាក់ត្រីបាទត្រីពោយើងហ្នឹងបាទដាក់ចូលបាទច្បុកច្បល់ឬថាលាយឡំគ្នាឲ្យចូលគ្រឿងបាទជាមួយឲ្យគ្រឿងយើងបុកបាទជាមួយប្រហុកយើងដាក់ចូលពីមុនហ្នឹងបាទដើម្បីឲ្យវាចូលជាតិគ្នាអញ្ចឹងណាបងប្អូនបាទហើយសពហើយយើងរងចាំបន្តិចបងចាំបន្តិចហើយបន្ទាប់មករៀងសពប់ហើយក៏យើងបាទដាក់បាទគ្រឿងក្រៅរបស់យើងដូចជាស្ករអំបិលបាទប៊ីចេងបាទទឹកត្រីបន្តិចទៅបាទដើម្បីឲ្យមានរសជាតិឈ្ងុយឆ្ងាញ់បងប្អូនបាទ ហើយបន្តមកទៀតបងប្អូនបាទគឺយើងដាក់តួឯកយើងចូលបាទតួឯកយើងនឹងបាទគឺថ្លៃទេនៅភ្នំពេញបងប្អូនថ្លៃណាស់បាទមួយថង់ហ្នឹងបាទតម្លៃរៀងគួរសមដែរបាទដូចជា3000ជាងដែរបងប្អូនគឺបន្លែត្នោតបាទគួរយើងធ្លាប់កោត្នោតអត់ដាក់ត្នោតមិនថាកោត្នោតទេបងប្អូនទៅកកោអីផ្សេងលើបាទបាទហើយបន្លែលើកនេះគឺយើងប្រើតែពីរមុខទេបងប្អូនបាទគឺកកោត្នោតហ្នឹងគឺដាក់ផ្លែត្នោតបាទផ្លែត្នោតខ្ចីយើងហ្នឹងហើយនឹងផ្ទីបាទបន្លែប្រភេទបៃតងយើងប្រើបន្លែផ្ទីបងប្អូនបាទផ្ទីក៏រៀងថ្លៃគួរសមដែរបាទនៅផ្ទះវិញជុំវិញផ្ទះវិញបាទគឺសបោដែរបាទបើនៅភ្នំពេញមិននឹកស្មានថាតម្លៃវាក៏គួរសមដែរទេបងប្អូនអើយបាទហើយបើត្នោតនៅផ្ទះក៏មានដែរត្នោតបាទដល់ពេលមកដល់ភ្នំពេញតម្លៃវាក៏គួរសមដែរបាទបងមួយថង់មិញគឺ3000ជាងដែរបាទបើនៅផ្ទះវិញអូយឲ្យតែមានកម្លាំងកាវបាទខ្វះអីឯផ្ទះបាទមកដល់ភ្នំពេញអូគេចូលក្រុងតម្លៃគេគ្រាន់បើដែរបាទទាំងផ្ទីទាំងត្នោតបាទបើនៅផ្ទះវិញខ្វះអីខែភ្លៀងជាផងសបោណាបាទផ្ទីផ្ទះខ្ញុំក៏ដូចជាផ្លែត្នោតបងប្អូនច្រើនមែនទែនបាទហើយតម្លៃមិននឹកស្មានថាតម្លៃបានថ្លៃអញ្ចឹងណាបាទមើលទៅវិញបាទថ្ងៃណាសម្រាប់អីរដើរបេះផ្ទីយកមកលក់នៅភ្នំពេញបេះផ្លែត្នោតបេះលក់ភ្នំពេញតម្លៃយើងបានថ្លៃអញ្ចឹងបងប្អូនបាទហើយនេះបាទដាក់អង្គលីងបងប្អូនអង្គលីងចូលហើយបាទហើយយើងដាក់អង្គលីងហើយក៏យើងដាក់បន្លែផ្ទីចូលបាទដាក់បន្លែផ្ទីហើយដាក់អង្គលីងចូលហើយគឺចាប់ផ្ដើមមកឌុសបាទឌុសទៅឲ្យអ្នកម្ដាយក៏ភ្លុកមុនគេបាទដំបូងថាឌុសឲ្យគាត់ភ្លុកទេក៏ប៉ុន្តែបាទពួកចិត្តដល់ម៉ោងគាត់ពិសាថ្នាំដែរអញ្ចឹងក៏យើងបាទឌុសទាំងបាយឌុសទាំងសម្លទៅឲ្យគាត់តែម្ដងទៅបងប្អូនដោយសារគាត់បាទមកមកដណ្ដប់ជាងក៏ទៅការលាបថ្នាំអញ្ចឹងណាបាទហើយបន្តមកទៀតគឺភ្លុកបងប្អូនភ្លុកបាទភ្លុកគឺខ្ញុំបានភ្លុកទេគឺបាទអ្នកម្ដាយរបស់ខ្ញុំក៏ភ្លុកបាទគាត់ចាប់ផ្ដើមបងប្អូនបាទនេះค่ะគឺអត់មានសមានអីតែជាស្រ័យបងប្អូនបាទគឺចាស់ចាស់គឺគាត់ដៃបាទដៃគឺឆ្ងាញ់បំផុតបងប្អូនបងប្អូនធ្លាប់ស្គាល់ហើយបាទម្ដាយរបស់ខ្ញុំបងប្អូនបាទមកនៅភ្នំពេញមួយរយៈបាទភាសាឈឺបងប្អូនឥឡូវរៀងក្រណាស់បងប្អូនមានស្រកមុខស្រកមាត់វិញបាទបើកថ្នាំឲ្យថ្ងៃ27ទៅបើកថ្នាំអាសាទៀតបងប្អូនបាទឥឡូវឃើញថាហូបបាទចៅ ក្តៅដោះអាវអង្គុយចិត្តអត់ឲ្យជាប់ឯងចៅចូលកាមេរ៉ាអត់បានទេ បាទហើយវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនមានកន្លែងណាមិនសមរម្យបាទពាក្យពេចន៍និយាយទៅបាទមិនល្អកន្លែងណាបងប្អូនបាទសូមអធ្យាស្រ័យដល់ខ្ញុំបាទសម្បត្តិណាក់ផងបាទនៅពេលដែលខ្ញុំបាទសម្បត្តិណាក់កុសលរំអន់កាយគ្រប់លៀងបងប្អូនតែត្រឹមនេះបាទកុំភ្លេចជួយបាទ Subscribe បាទឲ្យខ្ញុំម្នាក់មួយផងបាទបងប្អូនណាមិនទាន់ជួយ Subscribe បាទអរគុណច្រើនជម្រាបលា bye bye.